ស្វាគមន៍អ្នកក៏និយមគ្រប់គ្រងគ្រប់បាក់ទាំងអស់គ្នាសាជាថ្មីម្ដងទៀតមកកាន់វីដេអូសម្រាប់រឿងកម្ពុជាក្បាច់គុណភាគទី34ដែលជាភាគបន្តរបស់យើងសាជារឿងគ្រាន់តែចាប់ផ្ដើមឡើងប្រតិកម្មអ្នកនេះក៏បានប្រាប់ឲ្យពួកគេជំនឿទៀតទៅព្រោះតែគាត់គឺមិនចង់ស្ដាប់រឿងទុយតាទាំងអស់នេះនោះទេហើយគាត់ក៏ជាថ្នាក់ដឹកនាំនៃក្រុមលហិតនឹងឯងសួរទៀតថាតើការបង្ក្រាបនៅតំបន់រ៉ៃក៏មានដំណើរការយ៉ាងម៉េចហើយប្រតិកម្មលងគីធានក៏បានរាយការណ៍ទៅកាន់ថ្នាក់ដឹកនាំបន្ទាប់ពីការសង្កេតមើលរបស់តាកញ្ចក់ខ្ញុំបើទោះបីជាការហាម5នេះវាបានកាត់ឡើងមកជាច្រើនឆ្នាំណាស់មកហើយក៏ដោយប៉ុន្តែវាគឺមិនងាយស្រួលនៅក្នុងការបំបីនោះទេពួកយើងគឺត្រូវការកម្លាំងច្រើនដើម្បីអាចធ្វើរឿងនេះហើយគេក៏មានតែអាចទុកចិត្តទៅកាន់ប្រតិកម្មអ្នកនឹងប៉ុណ្ណោះតែមិនថាយ៉ាងណាអ្នកក្រុមបង្កប់គឺនឹងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពខ្ញុំក៏ចង់ឃើញដែរតើមានកំណត់ត្រង់អ្វីដែលបានលាក់បាំងនៅទីនោះទៅប្រតិកម្មអ្នកនេះក៏បានសរសើរទៅកាន់អ្នកនាងម៉ៃថាគឺពិតជាទីមិនខុសពិតមែនបើសិនជាមិនបាននាងប្រាប់ទេនោះពួកយើងក៏មិនអាចដឹងបាននោះដែរស្ដាប់លើដូច្នេះម្ចាស់ក្រុមសង្គ្រាមគាត់ក៏លែងមកខំទៀតក៏ដូចជាបានរំលឹកទៅដល់កូនស្រីទាំងពីររបស់គាត់ដែលបានកើតមកគឺពិតជាមិនចេះគូសមជាមួយនឹងលោកពិតមែនហើយគាត់ក៏នឹងរកឱកាសសម្រួលទំនាក់ទំនងរវាងលោកជាមួយនឹងហ៊ូម៉ៃឡើងវិញព្រោះថាក្រុមសង្គ្រាមគឺមិនអាចខ្វះការជំជ្រែងពីគ្រួសារឡុងបាននោះទេតែភ្លាមនោះនៅទីនេះក៏ស្រាប់តែមានការរំជួយប្រតិកម្មឡុងគីធានក៏ដឹងថាមានជើងខ្លាំងបានមកដល់ភ្លាមនោះសម្លេងមួយក៏បាននិយាយឲ្យថាតើអ្នកនៅលើមេឃនៅណាទៅប្រញាប់ចេញមកជួបជាមួយនឹងយើងភ្លាមមកសម្លេងនោះក៏ក្រៅមេឃរំជួយប្រតិពីនេះផងដែរគឺបណ្ដាលឲ្យម្ចាស់ក្រុមលហិតនិងសិស្សគាត់ទៅទៀតគឺត្រូវតែចេញមកខាងក្រៅដើម្បីស្វាគមន៍រាជើងខ្លាំងម្នាក់នោះផងដែរក៏ជាប្រតិកម្មវូយ៉ារបស់យើងមើលទៅតាមរយៈទឹកមុខដ៏កំណាញ់និងចំហាយពីគិតដ៏ខ្លាំងក្លាម្ចាស់ក្រុមលហិតក៏បានដឹងហើយថាគេគឺស្ថិតនៅក្នុងកម្រិតកម្ពស់នៃអាណាចក្រដោយទេវភាពបើទោះបីជាគាត់ស្ថិតនៅក្នុងកម្រិតទី7នៃឋានៈទេវៈរួចទៅហើយក៏ដោយប៉ុន្តែសម្ពាធដែលបរិមម្នាក់នេះបញ្ចេញមកគឺពិតជាខ្លាំងក្លាបើទោះបីជាគាត់ក៏នៅតែអាចទទួលអារម្មណ៍ដឹងហើយដូច្នេះហើយក៏មិនអាចល្មើសទៅដល់ម្នាក់នេះបាននោះទេក៏បើដូច្នេះក៏បាននិយាយទៅកាន់រៀមច្បងមិនដឹងថាខ្ញុំគឺអាចសុំស្គាល់ឈ្មោះរៀមច្បងបានឬអត់ប្រតិកម្មវូយ៉ាក៏បានសួរថាតើឯងគឺជាអ្នកដ៏ហៅនៅលើវិហារនៅមួយនេះគេក៏បានប្រាប់ថាខ្ញុំគឺជាហ៊ូម៉ាន់គឺជាថ្នាក់ដឹកនាំនៃក្រុមសង្គ្រាមមួយនេះតែប្រតិកម្មវូយ៉ាប្រាប់ថាយើងគឺមិនស្គាល់នោះឡើយក៏ព្រោះថាឯងគឺមិនមែនជាអ្នកដ៏ហៅនៅលើវិហារផងហើយនៅថ្ងៃនេះបើសិនជាឯងមិនឲ្យអានដល់កំសាន្តឡុងជីធានចេញមកនោះទេកម្លាំងដែរបន្តិចពោពេញទៅដល់ចំហាននៃធម្មពលរួចហើយនិយាយទៀតថាយើងគឺនឹងមកហូរឈាមជាមួយនឹងពួកឯងហើយក្រោយពីលើកដូច្នេះប្រតិកម្មឡុងជីធានក៏ងើយឆ្ងល់ផងដែរជុំអត់ដែរស្គាល់គ្នាផងប្រតិកម្មវូយ៉ាក៏បានស្រែកឲ្យថាអតាកញ្ចាស់អ្នកក្រិចហៅនៅលើវិហារប្រញាប់បកលឡុងជីធានចេញមកខាងក្រៅភ្លាមមកប្រតិកម្មឡុងជីធានខណៈពេលដែលចង់នឹងចេញទៅក៏ត្រូវបានអាសង្ហាម្នាក់នេះចេញមកមុនទៅហើយជីតារបស់ខ្ញុំគឺមិនដែលមានកំណត់ជាមួយនឹងលោកនោះទេដូច្នេះហើយសូមលោកម្ចាស់មានសុជីវធម៌បន្តិចទៅប្រតិកម្មវូយ៉ាក្រោយពីឃើញមកនឹងក៏ភ្ញាក់ផ្អើលណាស់ដែរតើឯងគឺជាចៅប្រុសរបស់ឡុងចៃធាននឹងមិននេះហើយឡុងហើយគឺជាបងប្រុសរបស់ឯងត្រូវអត់គេថាអ្នកក្រិចផ្ដល់កំណើតឲ្យអ្នកក្រិចសាត់ហ្វូននេះផ្ដល់កំណើតឲ្យសាត់ហ្វូននេះចំណែកឯកណ្ដាលវាក៏អាចផ្ដល់កំណើតឲ្យកូនរបស់វាបានដែររៀនឡុងហើយចរិតរបស់គេក៏មិនសូវល្អនោះទេហើយឯងដែលជាបងប្រុសរបស់គេក៏មិនខុសគ្នាអញ្ចឹងតែគេក៏នៅតែឆ្លើយនិយាយថាតាចាស់កុំខ្លាំងពេកនេះគឺជាក្រុមសង្គ្រាមរបស់ពួកយើងវាគឺមិនទាន់ដល់វេនរបស់តាឯងដើម្បីមកវាយញ៉ៃនោះទេចូលមកខាងក្រៅហើយប្រយុទ្ធជាមួយនឹងខ្ញុំមកប្រតិកម្មវូយ៉ាក៏អស់សំណើតែម្ដងប្រាប្រានៅធម្មពលរបស់គាត់ធ្វើការវាប្រហានិយាយទៀតថាថ្ងៃនេះតាកញ្ចាស់យើងក៏ចង់ឃើញដែរថាឯងក៏នឹងវាយយើងឲ្យរត់ពេញព្រៃដោយរបៀបណាទៅបង្ហាញខ្លួននៅខាងក្រោយដាក់មកកាភ្លៀងទៀតផាច់ខ្ទាតចេញទៅហុយដីជោគបែបនេះឃើញតែគេក៏ងើបឡើងរួចស្រែកសុំឲ្យលោកតាជួយផងប្រតិកម្មឡុងកៃធានក៏មកឃើញដូច្នេះក៏បានមកជួយលើកចៅប្រុសនិយាយទៀតថាយើងគឺជាឡុងចៃធានហើយអ្វីបានជាចាំបាច់ធ្វើបាបចំនួនក្រោយទៅតែខណៈពេលហត់ទៅវាយនៅផងដែរក៏ត្រូវបានប្រតិកម្មវូយ៉ាដាក់មកដៃឲ្យខ្ទាតត្រឡប់មកវិញដឹងហើយថាក្បាច់កោរបស់គេគឺពិតជាខ្លាំងណាស់ខណៈពេលនោះប្រតិកម្មវូយ៉ាក៏បានប្រើប្រាស់នៅជំនាញអសមររបស់គាត់សម្រុកចូលទៅដាក់ទៅកាន់ប្រតិកម្មអ្នកនឹងពី3ដៃរួចហើយក៏បានសើមួយដៃកណ្ដាលក៏បានបន្ថែមទៀតបណ្ដាប្រតិកម្មអ្នកនឹងខ្ទាតចេញទៅចង់80ម៉ែត្រអ្នកគ្រប់គ្នាក៏ពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងខណៈពេលដែលប្រតិកម្មឡុងគីធានដឹងហើយថាគឺមិនអាចបន្តនោះទេបើកុំទៅចុះនៅគេនិយាយមុននេះគេក៏មិនបាក់មកដល់ថ្នាក់នឹងនោះដែរប្រតិកម្មវូយ៉ាភ្លាមនោះក៏បានប្រើប្រាស់នៅកម្លាំងសម្ភាររបស់គាត់សង្កត់ទៅកាន់ប្រតិកម្មអ្នកនឹងឡងផងដីដូចដងទៀតថាតើមានតែប៉ុណ្្នឹងឯងនេះគឺពិតជាគួរឲ្យខ្មាស់គេខ្លាំងណាស់ដែលហៅខ្លួនឯងថាគឺជាឡុងចៃធាននោះយើងគិតថាឯងគួរតែហៅខ្លួនឯងថាគឺជាអណ្ដាតនៅលើដីវិញមិនត្រូវម្ចាស់ក្រុមលហិតនឹងប្រតិកម្មអ្នកទៀតភ្លាមនោះក៏ប្រញាប់ទៅជួយសង្គ្រោះដល់ពួកគេទាំងពីរក្នុងចិត្តក៏បានក៏ទៀតថាជាធម្មតាបងប្រុសគឺតែងតែទាញយកអត្ថប្រយោជន៍ពីអត្ថភាពការងាររបស់អ្នកផ្សេងទៀតនៅក្នុងក្រុមនិងតែងតែមានភាពក្រើកក្តំនៅក្នុងការគ្រប់គ្រងហើយថ្ងៃនេះបែរជាមានមនុស្សម្នាក់អាចផ្ដល់មេរៀនឲ្យលោកជំនួសខ្ញុំមើលទៅវាគឺមិនអាក្រក់នោះទេហើយប្រសិនបើជាគេដែលជាម្ចាស់ក្រុមលហិតចេញមកដោះស្រាយបញ្ហានៅថ្ងៃនេះនោះកិត្តិយសភាពរបស់ក្រុមគឺនឹងកាន់តែកើនឡើងក៏បើដូច្នេះក៏បាននិយាយទៅកាន់រៀមច្បងឲ្យទៅជាក់ចិត្តសិនទៅក្មេងចំនួនក្រោយពួកគេគឺពិតជាមិនដឹងពីរបៀបគោរពចាស់ទុំនោះទេប្រតិកម្មវូយ៉ាក៏បាននិយាយថាគាត់គឺមិនមែនជាមនុស្សដែលគ្មានហេតុផលនោះឡើយចំណែកឯលោកក៏គ្មានប្រព័ន្ធអ្វីនោះដែរប៉ុន្តែមនុស្សនេះមកពីក្រុមលហិតរបស់លោកគឺបានប៉ះពាល់កូនសិស្សរបស់ខ្ញុំពេលនេះមនុស្សម្នាក់នេះគឺបានត្រឡប់ទៅឋានក្រុមហើយឯងក៏អាចសួរចៅប្រុសរបស់ឯងលងហុយថាតើគេគឺបានធ្វើអ្វីខ្លះជាមួយនឹងអ្នកដទៃនៅក្នុងរយៈពេលប៉ុន្មានថ្ងៃកន្លងមកនេះនោះប្រតិកម្មតៃធានក៏និយាយឲ្យថាលងហុយមាននេះតើមានរឿងអ្វីកើតឡើងចំពោះគេទៅគាត់ក៏បានសួរត្រឡប់មកវិញថាតើមានរឿងអ្វីកើតឡើងចំពោះគេម្នាក់នេះក៏បាននិយាយទៅកាន់លោកតាគេក៏មិនបានឃើញបងប្រុសរយៈពេល1ខែមកហើយលើកមុនគេគឺបាននាំម្ចាស់គ្រូវិនចេញទៅខាងក្រៅប៉ុន្តែរហូតមកដល់ពេលនេះគឺមិនទាន់ត្រឡប់មកវិញនោះទេស្ដាប់លើដូច្នេះប្រតិកម្មចៃធានក៏ព្យាបាលតែម្ដងក៏ព្រោះថាបើតាមនិស្ស័យរបស់លងហុយរបបយកនឹងឲ្យទៅឃើញស្រីស្អាតក៏មិនចេះគិតនោះទេហើយលើកនេះគេក៏ប្រហែលជាបានប៉ះពាល់ទៅដល់កូនសិស្សរបស់ប្រតិកម្មម្នាក់ហ្នឹងមិនត្រឹមតែនាំទុកឲ្យខ្លួនឯងគឺថែមទាំងទាញគាត់ឲ្យទៅងាប់ជាមួយនឹងវាទៀតផងប្រតិកម្មវូយ៉ាក៏បាននិយាយឲ្យថាវាគឺជាកំហុសរបស់លោកដែលចិញ្ចឹមចៅមុនបានល្អហើយតាចាស់ខ្ញុំមកនៅថ្ងៃនេះក៏ដើម្បីជួយជីវិតលោកដែរគឺដើម្បីប្រាប់លោកឲ្យដឹងថាអ្នកណាដែលគួរធ្វើបាបហើយអ្នកណាដែលមិនគួរធ្វើបាបនោះរួចហើយក៏បានប្រាប់នៅចំហាយបាតដៃដ៏ធំរបស់គាត់ធ្វើការវាប្រហារទម្លាក់ចោះទៅ
ในเยติธากดก็ยกแต่ชีวระบบตาใจตั้งปีนี้ตีบัดสันจิมันจะคร่ำทันมันจ้องสลับเดนุก็อาจจะเจนบานสำหรับคณีสายเรื่องระบบยังกับการมักดอยังไข่อันเดวินเพลียมนุก็น่าแต่สมัยนักเขินตดนุสาวรีตั้งหลายจำนวนสายสบองใส่เรื่องจังไอคือถ้าโปรยังไข่อาจจะเพลิดแต่มาดองในเยติธายังไข่ชอบสมัยเดียเตอร์โปรธาวัตเพียบได้มันปรองประหยัดเตอร์เวก็จะพลาดหลอดตำตราสำหรับในจำบังขณะเป็นนุก็มีมนุษย์เล่มเนี่ยแบบมักโซยังไข่ถ้าตาจ้องตั้งกระปุยได้เต็นนิ่งก็มีจรานะแต่ขยำก็มันดังเตะถ้าตาโลก็นึกเอาขยำหนักน้องน้ำลายประมาณเตยยังไข่พระธาไอเต็งบานปนใต้เวก็ตรายเตลตำแหน่งระบบเนียงได้กรอนเตลือเลยชนะนิ่งก็มันประกอบมาทางเอายังไข่บินเดินมือยังไข่ก็บันดังถ้าจำให้ระบบเวก็ครั้งจึงพลายเชื่อสันยังเตียนเวกูแต่จะเป็นตัวพอได้เป็นคนอภิมชมกาวโดยชนะก็บ้านในใจถามบ่เมื่อตันสำเร็จมันเป็นระบบบองไซก็กูแต่มองไปห้างหลวงสอดโดยคณีหายแต่บองไซจากมันประมาณเตยนิ่งมันปรับทายก็เหมือนชนะนลายก็ปีเราดำลังเป็นเนาะดับเลยชนะยังไข่ก็บ้านเราเทมาดองถ้าใส่จะบองระบบขยำโดยจะสหประเทศไทยจุดบซับระบบโลนไอไปใหญ่ใจนั้นก็บ้านปรับหายฐานนี่ก็จะกระปุยเนี่ยสดข้างวิญญาณกำลังพันใดกำลังมาชมแต่ไม่ชั่วท่าใบดงบริสุทธิ์บัดสันจะสับโอนกระทำให้ขมันประโยชน์หายนักพรมสลายห้างโลนไอหนูหากการเปิดปุยยังก็เหมือนนักสลายจำนวนคะแนนโนตีใจไม่นักไอ้รวยไอ้หนักน้องทำลายเท่าแบบนี้เตยดับเลยชนะยังไข่ก็บ้านเกิดถ้ามาแต่เวโดยจะมันชนะประมาณตีโดยชนะหายก็บ้านประกอบไปอ้อยเนียงอาศัยจะบองสไลด์มาแนะนำเนียงเกิดหนึ่งเอากระบอกมือในการยังไข่ตกเจียอนุสาวรีย์ในเยติธาซับโอนสังหารชุบคะแนนหนึ่งไปไกลเนียงใจตะพอดยังไข่ก็บ้านเราเตยมาดองท่านได้จองชุบเทมาดองเตยเตยบาเล่นเลิกตะบองพลอนเคลียร์บันดังหายเพลียวในพงได้เนื้อที่นี่ก็สาวแต่เมนาการรมช่วยบรรดาปฏิจำในประการบกสีใดยังไข่ก็ดังทัพเวกิจบาเชมองไปปฏิจำบางหายจำหายทำว่าป้อมมือนี่ก็เป็นจิคลังคลาคลังนะสูเสียนจมวยนักบ้องป้อนก่อนโปรตีนปีกับบ้านดังโดยขณีขณะไปเดินเนี่ยกำลังในนี่ก็ประหยัดหอตมุนประเจจนตึงลายกับบ้านป้าขณีช่วยชอนน้องขณีรถเต็มมือยังไข่กับบ้านดังหายถ้าตาจานกกับบ้านนี่ใช่ก็หอตามปฏิกอดก็เหมือนพรหมเจ้าเวนุตีการหมดดอกกรมลอยได้เนี่ยก่อนสายตึงลายกับประหยัดน้องขณีรถเจงขณะไปได้บ้านได้รถทำระบบปฏิจำมังนักแต่บรรทอทะเลจอมองมาจากกรมลอยน้องปฏิจำเนี่ยเตียกับบ้านปราบปรามในยุทธศาสตร์ระบบกอดตุบตุลแต่บ้านด้านมือนี่เวก็ปฏิทอมใบหายปกอดก็มึงยิ่งสุดหนุกนักการตุบตุลนุตีเคยแบบนี้ปฏิจำลองกิเทนกับบ้านมักช่วยตบด้วยขณีได้แต่ปฏิจำวิญญาณกำลังแต่ได้มันเตะจมหายทำพวกนักคลั่งกับบ้านจางเจียจังสุนทรสุนเทยบาดได้ระบบกอดกับบ้านสกัดโปเกหอยโดยจังหวัดแต่หอยกรมเลยหัดเตมูก็เทบ้านหม่อมพลายมาเตมาดองขณะไปได้บาดได้ระบบปฏิจำวิญญาณกับบ้านทำถอยในอัตโปลตลอดตะวิงมาจากกรมเลยหัดกับยาบ้าพองได้ถ่ายตาเกกับปัจจิสถานขนอาณาจักรเตเพียเมรุออนก็บันไดจำให้บ้านได้ระบบกอดอันใบมันเวคือมันอัตโปลเลยปีกับบ้านกองกำลังสวนตะเตียนปฏิจำวิญญาณกับบ้านในใจหอยถ่ายชีวิตเวคือปัจจุบันงี้สุรนุตีปฏิจำใจเทียนสมบัติเจ้าพ่อกลางนำปฏิจำตีมวยกับมันไอตุบตัวจมูกในเกบานพงเรื่องนี้เกิดเรื่องแต่จอบเมเตน้อยแต่เพลมนูปฏิจำวิญญาณกดก็สร้างเต็มยับอาบรยับเกจจำหายเนี่ยกรีบป้อมเมดสมบามวยกับบ้านพ่อล่างสลายกระทำปฏิสันเลืออากาปฏิจำถึงปีใบบนแนนเอบนต่อปีไอเกคลนตำมะขางก็โดยเฉลี่ยถูกตรงมาแต่ไว้ได้ทั่วปฏิจำวิญญาณเกิดการเต็มยับอาเทียนนูคือถามเมื่อในจำให้มันยุราปอตักสมัดมวยเตียนไปบ้านพ่อล่างสลายกระทำปฏิสันจงเว้นจมูกนั่งเนี่ยกรีบมวยเตียนปฏิจำวิญญาณก็ดังท่าเรื่องนี้กิจบัตรเชื่อจำนายย่อยปนแต่ไม่บ้านจะมีเนี่ยกรีบยังพ่อในสระแต่พ่อล่างจังเมียนตราพ่อในนั่นเนี่ยกรีบประมอบพ่อทว่าพ่อหลีลางแบบนี้กิจบัตรจะไม่กำนับตรอบในครั้งกราวนี้หอยขณะเป็นเอาเคินเธอจำให้ในซาตั้งปีเกี่ยวกันแต่จะบันโจขณีหลีลางนพน้องพ่อแม่เราทำสกัมสกายมวยกราวไปเคยแบบนี้กรอบขณีกับปัจจุบันการพยาบาลเจคลังขณะเป็นเดปฏิจำวิญญาณบ้านให้ใจถาเวกุจรงพนมโบราณสายเรือระบบยังก่อตระบางบรรจงจีจงกรอยออกคนแต่กันเนี่ยก็นิยมกรุบกรุบกรุบปะดิ่งออกขณีได้แต่ตะกมตรออาจจะใส่เบอร์สันจะมีนักมอคอยชกงจูบจมูกหนึ่งแอดมินในขนมวิดีโอสมัยเรื่องจะบรรทอบเตี้ยพนมมันพลับโดตักในเท้าจูบขณีในขนมปีปุบกุนบ๊ายบาย